បាទនេះគឺសកម្មភាពបាទឆ្កែយន្តបាទមកគូបាទមកគូតែម្ដងបាទនេះគឺជាស្នាដៃរបស់គុណខ្មែរយើងសុទ្ធសាធតែម្ដងដែលមានសមត្ថភាពក្នុងការផលិតគ្រឿងយន្តបាទមិនចាញ់បរទេសប្រហែលទេបាទអូនេះចេះលើកដៃមាសអរគុណទៀតបាទអឺមិនធម្មតាទេបាទអរគុណប្រិយមិត្ត ដែលមកទស្សនាផ្ទាល់នៅទីនេះផ្ទាល់តែម្ដងបាទហើយនៅខាងលើខ្នងនោះគឺមានទឹកសុទ្ធមានមេគូតែម្ដងបាទចេះលើកដៃទៅជាអីអឺក៏អត់អីអានេះអរគុណមួយទៀតបាទអរគុណប្រិយមិត្ត អរគុណប្រិយមិត្តដែលមកទស្សនាបាទអរនេះទៅហើយមានទឹកសុទ្ធបាទមកហើយទឹកសុទ្ធមកហើយមកហើយបាទនេះទៅហើយបានមកគូតែម្ដងបាទនេះបងប្អូនយើងកំពុងទស្សនាអាទៀតលោតទៀតអីទៀតណា ណាលឿនណាបានយើងមើលអញ្ចឹងមិនបាច់ទេអូនេះចេះកាច់កេះកាច់អីច្បាស់នេះលោតនេះអូនេះអើតកមើលនេះបាទអើតកមើលនេះនេះនេះអូអរគុណអីគេអឺទៅហើយបាទបាទមួយនោះលោតបើមកនោះលោតលោតដល់សុបាយចិត្តអីគេនោះលោតលោតដល់ហើយអឺចេះចាក់ក្បាញ់ទៀតបាទលោតដល់ហើយនេះចាក់ក្បាញ់ក្បាញ់អីខ្លះទេបាទនេះនេះមួយនេះដល់ហើយអូលោតចាក់ក្បាញ់លោតផងចាក់ក្បាញ់ផងបាទ បាទទេសនាដៃកូនខ្មែររបស់យើងពិតពិតបាទមានសមត្ថភាពក្នុងការតម្លើងគ្រឿងយន្តបាទនេះមួយនេះចេះលោតចេះចាក់ក្បាច់ចេះអរគុណចេះអីសម្បើមបាទមួយនេះបាទអត់ទេអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបងប្អូនហើយបងប្អូនសូមคลิกជួយ like share ក៏បានដែរជួយ subscribe channel របស់ខ្ញុំបាទមួយផងបាទសូមបងប្អូនសូមជម្រាបលា។